ទស្សនិកជនជាទីមេត្រីវីដេអូចម្រៀងថ្មីរបស់ Suga សមាជិក BTS ត្រូវបាន YouTube ដាក់កម្រិតអាយុសម្រាប់អ្នកចូលទស្សនាទំនងជាមានឈុតតាក់ទងទៅនឹងការធ្វើអត្តឃាតវេទិកាចែករំលែកវីដេអូ YouTube បានដាក់កម្រិតអាយុលើបទថ្មីរបស់ Suga សមាជិក BTS បន្ទាប់ពីបទនេះទើបតែបានបញ្ចេញការពីពេលថ្មីថ្មីក្តៅក្តៅម្សិលមិញមានចំណងជើងថា Amygdala ដែលចេញពីអាល់ប៊ុមទូលដំបូងរបស់លោក Didi មូលហេតុដែលធ្វើឲ្យ YouTube ដាក់កម្រិតអាយុសម្រាប់អ្នកចូលទស្សនាគឺប្រហែលជាក្នុងវីដេអូចម្រៀងនេះមានតាក់ទងនឹងឈុតធ្វើអត្តឃាតឬធ្វើបាបខ្លួនឯងនេះបើតាមការចេញផ្សាយរបស់សារព័ត៌មានកូរ៉េបូនៅថ្ងៃទី25ខែមេសាឆ្នាំ2023ភ្លាមៗបន្ទាប់ពីចេញវីដេអូចម្រៀងអ្នកគាំទ្របានកត់សម្គាល់ឃើញថាត្រូវបានរឹតបន្តឹងអាយុនៅលើ YouTube មានន័យថាអ្នកដែលមានអាយុក្រោម15ឆ្នាំមិនអាចចូលទស្សនាបានឡើយអ្នកគាំទ្របានរកឃើញថាពួកគេត្រូវតែចោះឈ្មោះចូលដើម្បីបញ្ជាក់ថាពួកគេចង់បន្តមើលបន្តការដាក់កម្រិតអាយុរបស់ YouTube លើបទចម្រៀងនេះគឺក្រោមមូលហេតុថាវីដេអូអាចមានប្រធានបទតាក់ទងនឹងការធ្វើអត្តឃាតឬការធ្វើបាបខ្លួនឯងដូច្នេះហើយទើបមានក្រុមអ្នកគាំទ្រ BTS ដែលហៅថា Amis បានផ្ញើសារទៅកាន់ YouTubeសូមឲ្យលុបចោលការរឹតបន្តឹងនេះដោយលើកហេតុផលថាបទចម្រៀងនេះមិនមានទំនុកច្រៀងអំពីការធ្វើអត្តឃាតនិងមិនមានខ្លឹមសារហិង្សាទេលើកពីនេះទៅទៀតអ្នកខ្លះមានការខកចិត្តដែលវេទិកានេះមិនដាក់កំហិតលើ MV ដែលបង្ហាញច្បាស់ច្បាស់ពីការរួមភេទនិងគ្រឿងញៀនបែរជាមកដាក់កំហិតលើ MV មានបង្ហាញបែបអត្តឃាតទោះជាយ៉ាងណាក៏ដោយ Amis ជាច្រើនមានអារម្មណ៍ថាវាគឺជាការសម្ដែងចិត្តត្រឹមត្រូវពួកគេបាននិយាយថាជាវីដេអូដ៏រន្ធត់ដែលត្រូវមានស្លាកសញ្ញាព្រមានពួកគេជឿថាគោលដៅចម្បងរបស់ Suga គឺប្រាប់រឿងរបស់លោកមិនមែនដើម្បីទទួលបានការមើលច្រើនឬចំណាត់ថ្នាក់លើតារាងកំពូលនោះទេ